ជីស៊ីក្លូមើលតែគេនៅយូយូមើលតែមីមើលតែពូជីតែសងទាំងគូមីស្ទ័រស៊ីវនឹងប្រុសឡាបាក់នៅកូហូហូដែលសារតែឃើញស្រីស្អាតដល់ឡើងចង់ធ្លាក់លូនៅផ្លូវទៅសបអែមជិតក្លឹបអេតធូនេះមើលប្រៀនខ្ញុំពីរឿងឡាជីស៊ីក្លូតម្រង់ទៅផ្សារកាប់គូសង្ឃឹមតាជួបស្រីស្អាតសង្ឃឹមតាបានជាគូប្រហែលមិនជួមិនឆាអូននឹងបានញ៉ាំមកជូញ៉ាំមកកាក់ជាមួយនឹងស្វាយមកឡា